ក្រៅក្រៅដែនសមមតតែម្ដងយុញ្ញហោយោធាអាមេរិកបានហោះចូលទៅកាន់ដែនអាកាសចិនពីថ្ងៃជាប់ចោះគ្នាកំពុងរងការព្រមៀនយ៉ាងធ្ងន់ធ្ងរពីមហាយៈចិនសវាកុមប្រិមတ်វិលមកកាន់នេតិព័រមៀនជាបនឹងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បាទប្រិមတ်ពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីរបស់ Admin Standard នោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផង ຫນံပါយទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដែរការផ្សព្វផ្សាយតាមវិទ្យុទៀងទងបានបើកបង្ហាញឲ្យដឹងថាច័ន្ទបានចោតប្រកាន់ឧត្តមភេកច្ចៈយោធាអាមេរិកថាបានរំលោភលើដែនអាកាសរបស់ខ្លួនចំងាយ12ម៉ៃປີឆ្នេរសមុទ្រកាលពីថ្ងៃអាទិត្យនិងថ្ងៃច័ន្ទទី28 29ខែសីហាឆ្នាំ2022នេះគណៈដែរយន្តហោះយោធាជប៉ុនត្រូវបានព្រមមានថាចោលមកជិតដែនអាកាស អររបស់ចិនខាងពេកការផ្សាយតាមវត្ថុតេតងបាទបានឲ្យដឹងថាយន្តហោះយោធាអាមេរិកមួយគ្រឿងបានចូលចិត្តឆ្នេរសមុទ្រភៀកខាងកើតរបស់ប្រទេសចិនពីច្រកសមុទ្រតៃវ៉ាន់នៅម៉ោង8:14នាទីហើយបានទទួលការព្រមានទាំងភាសាចិននិងភាសាអង់គ្លេសយើងជាកងតបអាកាសចិនអ្នកកំពុងចូលចិត្តដែនអាកាសរបស់យើង ចាក់ចេញជាបន្តបើពុំដូចដូច្នោះទេយើងនឹងស្ទាក់ចាប់យន្តហោះរបស់អ្នកយកជាកម្មសិទ្ធិតែម្ដងនៅម៉ោង8:38បាននាទីព្រឹកអ្នកបើកយន្តហោះអាមេរិកអាចត្រូវបានគេលឺនិយាយថាយើងជាយន្តហោះយោធាអាមេរិកដែលធ្វើសកម្មភាពយោធាស្រោបច្បាប់នៅដែនបាអាកាសអន្តរជាតិនិងប្រើប្រាស់សិទ្ធិទាំងនេះ បានត្រូវបានយោធាធានាដោយច្បាប់អន្តរជាតិយើងកំពុងប្រតិបត្តិការស្របច្បាប់តាមសិទ្ធិនិងកតាមប្រកបរបស់រដ្ឋទាំងអស់បន្ទាប់ពីភាកីទាំងពីរបាននិយាយសារដដាលដដាលក្នុងរយៈពេល1ម៉ោងការផ្សាយរបស់កងតបរំដោះប្រជាជនចិននៅម៉ោង10:30នាទីបាទត្រូវបានគេលឺនិយាយជាភាសាចិននិងភាសាអង់គ្លេសដូចនេះថានេះជាកងតបអា កាសរំដោះប្រជាជនចិនអ្នកបានចោលក្នុងដែនអាកាសរបស់ចិនរំលោភអធិបតេយ្យភាពរបស់ចិនយ៉ាងធ្ងន់ធ្ងរចាក់ចេញភ្លាមចាក់ចេញឲ្យលឿនជាទីបំផុតចំណាយនៅព្រឹកម៉ោងប្រហែល10ថ្ងៃច័ន្ទកងទ័ពអាកាសចិនបានប្រមាណម្ដងទៀតលើយន្តហោះយោធាអាមេរិកដែលហោះមកជិតដែនអាកាសរបស់ចិននិងឲ្យចាក់ចេញជាបន្ទាន់យន្តហោះអាមេរិក បានបន្តដំណើររបស់ខ្លួននឹងរងការព្រមានពីចិនម្ដងទៀតឲ្យចាក់ចਿੰញភ្លាមភ្លាមយោងប្រពន្ធពីតៃវ៉ាន់ញូអញ្ចឹងបងប្អូនទាំងអស់គ្នាបាទយន្តហោះសតប្រភេទទំនើបបាទអ៊ុតថំភិកចៈក៏សត់សងតាជាថំភិកចៈបំពែកបាទដោយមីស៊ីលបាទគ្រាន់តែឃើញក៏ញាក់សាច់ដែរប្រិមတ်បាទណេះបាទគ្រាន់តែឈើឃើញនឹងក៏ញាក់សាច់ដែរអញ្ចឹងតាតងតនឹងប៉រមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផង បាទសន្ជិះជិះលើកទៅលឺលួសត្រូវខុសដោយប្រការណាមួយក៏សូមខន្តេផៃទោសបើពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតនោះសូមកំភ្លិចចុចវីដេអូឬក៏ Subscribe ម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា